ស្ថានភាពសុខភាពក្នុងឆាកជីវិតរបស់តារាសម្ដែងសឿសុធារាពេលនេះມັນត្រឹមតែធ្វើឲ្យអ្នកសិល្បៈដែលស្គាល់នាងអណិតអាសូរទីគឺបីតែមហាជនអ្នកគ្រប់គ្រងនឹងធ្លាប់ពេញចិត្តការសម្ដែងនាងកន្លងមកក៏คลោចិត្តអណិតមិនតិចដែរព្រោះមិនឹកស្មានថានាងមានជំងឺផ្លូវចិត្តធ្ងន់ធ្ងរហើយថ្មីៗនេះគ្រូពេទ្យក៏បានរកឃើញថានាងមានជំងឺไทรอยด์ក្រពេញទីរ៉ូអ៊ីត ដែលបណ្ដាលមកពីការប្រើប្រាស់ថ្នាំលឿនកម្រិតនិងមិនត្រឹមត្រូវតាមវិជ្ជបញ្ជាក្រៅពីស្បៀងជំងឺប្រចាំកាយសឿសុធិរានៅទទួលខុសត្រូវមើលថែកូនកូនប្រុសស្រីទាំងពីររបស់នាងដែលពួកគេនៅទៅនោះឡើយនិយាយដល់រឿងកូនត្បិតថាពីនេះសឿសុធិរាធ្លាក់ដល់ចំនួន0កូននាងនៅតែអោបករសោកកូនទាំងពីរជាប់ក្នុងទ្រូងហើយព្យាយាមបំពេញតួនាទីជាមតីជាជាតិ ព្រោះអស់២ម្ដាយនាងតើកូនកូននេះហើយគឺជាកំឡុងចិត្តដ៏ធំបំផុតសម្រាប់នាងនារីពេលនេះជាការពិតណាខណៈកំពុងសម្រាប់នៅលើក្រេះពេតហើយដៃក៏កំពុងបន្តោកសេរុំផងនោះសឿសុធិរាបានលើកដៃសំពះសົບរស្សជនទាំងអស់ ដែលបានជួយដល់នាងមន្តថាថាវិការឬកំឡុងចាត់នោះទីហើយលើពីនេះសឿសុធិរាក៏បានលើកឡើងថានាងនឹងព្យាយាមក្រោកឈរឡើងព្រោះនាងស្រឡាញ់កូនកូននាងខ្លាំងណាស់ទូឯស្រីក្នុងរឿងស្នាមស្នេហ៍สมุทរៀមរូបនេះរៀបរាប់យ៉ាងមុតមមថាអក្គុណបងប្អូនទាំងអស់ដែលបានព្រួយបារម្ភខ្ញុំនឹងព្យាយាមក្រោកឈរឡើងវិញព្រោះខ្ញុំស្រឡាញ់កូនកូនខ្ញុំណាស់បាន បានឃើញពីសម្តីរបស់សឿសុធិរាហើយកាន់តែធ្វើឲ្យមហាជនរំជួលចិត្តសឹងតែទប់ទឹកភ្នែកមិនបាន